ការប្រើប្រាស់ cognitive conjunction ដែលជា paraspeech ដែលពេញនិយមដើម្បីយកមកប្រើប្រាស់នៅក្នុងការសរសេរលោកអ្នកដែលធ្លាប់លើ fanboys ទេ right អញ្ចឹង fanboy គឺប្រើប្រាស់ចំនួន3ផ្សេងគ្នាទី1ភ្ជាប់នាមទី2ភ្ជាប់ជាមួយនឹង phrase ហើយទី3ភ្ជាប់ជាមួយនឹងប្រយោគសួស្តីមិនសិក្សាភាសាអង់គ្លេសជួបជាមួយខ្ញុំ Mr. Ray នៅក្នុងវីដេអូថ្មីមួយទៀតហើយស្តីអំពីការប្រើប្រាស់នៅទម្រង់វេយ្យាករណ៍ដើម្បីសម្រួលលោកអ្នកនៅក្នុងការសរសេរនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកករណីនៃការប្រើប្រាស់ cognitive conjunction ដែលជា paraspeech ដែលពេញនិយមដើម្បីយកមកប្រើប្រាស់នៅក្នុងការសរសេរលោកអ្នកដែលធ្លាប់ឮ fanboys ទេតើអ្វីទៅជា fanboys fanboy នេះគឺជាពាក្យកាត់មួយដែលចេញមកពីពាក្យពេញគឺ f គឺសម្រាប់ពាក្យថា for for មានន័យថា because ឬមួយក៏ since ដែលសារតែហើយអក្សរ a គឺមកពីពាក្យថា and មានន័យថា in addition ណាបន្ថែមហើយចំពោះអក្សរ n គឺមកពីពាក្យថា no មានន័យថា not ណាមានន័យបដិសេធហើយចំពោះពាក្យថា b គឺមកពីពាក្យថាអក្សរ b គឺមកពីពាក្យថា but but មានន័យថា however ណាផ្ទុយហើយចំពោះអក្សរ o វិញមកពីពាក្យថា o មានន័យថាជា either ជាជម្រើសមួយណាក្នុងចំណោមមួយណាយ៉ាងទៅហើយចំពោះអក្សរ y គឺមកពីពាក្យថា yet យ៉ាងនេះគឺមានន័យថា but ណានៃរបស់វាគឺ opposite ហើយនឹងអក្សរ s ចុងក្រោយគឺមកពីពាក្យថា so ណា so នេះមានន័យថាជា therefore គឺជា result អញ្ចឹងពាក្យថា fanboys ជាតម្រងកាត់ f គឺ for a n no b but o r y yet ហើយនឹង s so តើតើយើងប្រើ fanboy នៅក្នុងលក្ខណៈណា fanboy ត្រូវបានគេយកទៅប្រើប្រាស់សម្រាប់ជាប់នាមសម្រាប់ជាប់ phrase ហើយសម្រាប់ជាប់ sentence អញ្ចឹងយើងយកអា fanboy នេះដើម្បីជាប់លក្ខណៈ3ហ្នឹងយើងមើលបងប្អូនគ្នានៅឧទាហរណ៍ដើម្បីឲ្យលោកអ្នកបានស្វែងយល់បន្ថែមទៀតនៅក្នុងការប្រើប្រាស់ fanboys ខ្ញុំយកករណីពាក់ព័ន្ធជាមួយនឹងពាក្យថា and យកមកប្រើដើម្បីលោកអ្នកបានយល់ឧទាហរណ៍ថា Mr. Roy and Mr. Ray are teachers of English អញ្ចឹង Mr. Roy ហើយនឹង Mr. Ray គឺជាគ្រូបង្រៀនភាសាអង់គ្លេសអញ្ចឹង Mr. Roy and Mr. Ray ចឹងខ្ញុំភ្ជាប់នាម Mr. Roy ហើយនឹងនាម Mr. Ray ណាគឺធ្វើវាជាប្រយោគមួយហ្នឹងទៅដែលប្រើប្រាស់ជាមួយនឹង and Roy ហើយនឹងចំពោះ fanboy នេះដែរក៏យើងអាចយកទៅប្រើប្រាស់ដើម្បីភ្ជាប់ជាមួយនឹង fresh បាទលោកអ្នកស្គាល់ fresh ទេ fresh គឺជាបណ្ដុំនៃពាក្យប៉ុន្តែវាអត់មានន័យដាប់គ្រប់គ្រាន់ទេឧទាហរណ៍ថា interesting black book ហ្នឹងទៅ interesting black book សពើខ្មៅដែលគួរឲ្យចាប់អារម្មណ៍អាហ្នឹងគេហៅឈ្មោះថាជា fresh ឥឡូវខ្ញុំជ្រើសរើសយកពាក្យថា or ដើម្បីយកមកធ្វើជាប្រយោគមួយដែលភ្ជាប់ជាមួយនឹង fresh I would love you to choose interesting black book or interesting white book ចាំខ្ញុំចង់អ្នកជ្រើសរើសសៀវភៅពណ៌សដែលគួរឲ្យចាប់អារម្មណ៍ឬក៏សៀវភៅពណ៌ខ្មៅដែលគួរឲ្យចាប់អារម្មណ៍អញ្ចឹងយើងយកភ្ជាប់រវាង fresh ហើយនឹង fresh ច
ំពោះ fanboy នេះដែរក៏យើងអាចយកទៅប្រើប្រាស់ដើម្បីភ្ជាប់រវាងប្រយោគនិងប្រយោគបានដែរណាជាប្រយោគឧទាហរណ៍ថា John is a football player but he loves basketball ចឹងនេះគឺជាលក្ខណៈគេហៅថាច្រាស់គ្នារវាងនៃការប្រើប្រាស់ fanboys right អញ្ចឹង fanboy យើងប្រើប្រាស់ចំនួន3ផ្សេងគ្នាទី1ភ្ជាប់នាមទី2ភ្ជាប់ជាមួយនឹង phrase ហើយទី3ភ្ជាប់ជាមួយនឹងប្រយោគឥឡូវខ្ញុំនឹងប្រាប់លោកអ្នកតាក់ទងជាមួយនឹងការប្រើប្រាស់ fanboy នៅក្នុងប្រយោគដើម្បីឲ្យលោកអ្នកមានភាពងាយស្រួលក្នុងការប្រើប្រាស់ coordinating conjunction នៃ fanboy នេះខ្ញុំយកពាក្យថា for មកប្រើប្រាស់មុនគេឧទាហរណ៍ I have to find a new job for I am unemployed ចឹងខ្ញុំត្រូវទៅរកការងារថ្មីធ្វើដោយសារតែខ្ញុំអត់មានការងារធ្វើចឹង for នេះមានន័យថា becauseហើយសម្រាប់ដូចតែ because ឥឡូវខ្ញុំលើកពាក្យថា and យកមកធ្វើជាឧទាហរណ៍មកទៀត and មានន័យថា in addition ណាបន្ថែម Mr. Ray is a teacher of English and his wife is a history teacher អញ្ចឹងលោកគ្រូ Ray គឺជាគ្រូបង្រៀនភាសាអង់គ្លេសហើយភរិយារបស់គាត់គឺជាគ្រូបង្រៀនប្រវត្តិសាស្ត្រអញ្ចឹងមានន័យថាយើងប្រើ and នេះដើម្បីបន្ថែមន័យឲ្យប្រយោគណាមួយទៀតដែលវាមានលក្ខណៈថាប្រហាក់ប្រហែលគ្នាអញ្ចឹងខ្ញុំជាគ្រូអង់គ្លេសហើយកសាររបស់ខ្ញុំគឺជាគ្រូប្រវត្តិជាអញ្ចឹងយើងប្រើជាមួយនឹងពាក្យថា and ដើម្បីភ្ជាប់ប្រយោគទាំងពីរឥឡូវខ្ញុំរើសពាក្យមួយទៀតគឺពាក្យថា nor nor នោះមានន័យថា not ណាជាទម្រង់បកស្រាយឧទាហរណ៍ថា neither my friends nor I love swimming តែមិត្តខ្ញុំតែខ្ញុំអត់ចូលចិត្តហែលទឹកទេណា neither my friends nor I love swimming យើងចំណែក B គឺមកពាក្យថា but មានន័យថា however ណាជាន័យបច្ចៈឧទាហរណ៍ថា I have got a phone but I haven't got a car ចឹងខ្ញុំមានទូរស័ព្ទដៃមួយប៉ុន្តែខ្ញុំអត់មានឡានទេអានេះគឺចង់បញ្ជាក់អ្វីដែលជាលក្ខណៈថាប្រច្រាស់គ្នាណា but ឧទាហរណ៍មួយទៀតតាក់ទងជាមួយនឹង or គឺយើងប្រើតាក់ទងជាមួយនឹងន័យ either ណាជាជម្រើសឧទាហរណ៍Linda can do her homework now or take a nap. អញ្ចឹង Linda អាចធ្វើ homework ឥឡូវក៏បានឬមួយក៏ដេកមួយសវ័កក៏បានដែរអញ្ចឹង or នេះយើងប្រើតាក់ទងជាមួយនឹង either ណាជាជម្រើសចំណែកអក្សរ y គឺ yet មានន័យថា but នោះឧទាហរណ៍ថា my friend borrowed a lot of money from me yet he is still broke. អញ្ចឹងមិត្តភក្តិរបស់ខ្ញុំជួយលុយពីខ្ញុំច្រើនណាស់តែមិនគួរឲ្យជឿគាត់នៅតែដាច់ដៃអញ្ចឹងយ៉ាត់នេះគេប្រើលក្ខណៈដូចជាបាត់ដែរប៉ុន្តែវាចំពោះលក្ខខណ្ឌដែលសឹងថាមិនគួរឲ្យជឿណាលក្ខខណ្ឌមួយដែលយើងគិតថាវាមិននឹកស្មានដល់អានោះយើងប្រើតម្រងយ៉ាត់អន្តទៅ Hey my friend borrows a lot of money from me yet he is still broke ចំណែក so គឺវាមានន័យថាជា therefore which is result ឧទាហរណ៍ថា yesterdayI was sick, so I couldn't attend the meeting. ចឹងបើសិនមិនខ្ញុំឈឺហើយខ្ញុំអត់បានចូលរួមការប្រជុំទេអញ្ចឹងនេះគឺជាលក្ខណៈនៃការប្រើប្រាស់នៅទម្រង់របស់ fanboys លោកអ្នកត្រូវចាំថានៅពេលដែលយើងប្រើជាមួយនឹង fanboy នៅខាងមុខពាក្យ fanboy ហ្នឹងគឺយើងត្រូវតែប្រើ comma មួយនៅពេលដែលយើងប្រើជាលក្ខណៈប្រយោគណាពេលយើងប្រើជាលក្ខណៈជាមួយនឹងប្រយោគ
គឺខ្ញុំប្រើ comma 1នៅខាងមុខ fanboy ទាំងអស់នោះអញ្ចឹងជាថ្មីម្ដងទៀតថាអ្វីទៅជា fanboys fanboy គឺជា quantity conjunction ដែលត្រូវបានគេយកមកប្រើប្រាស់ដើម្បីភ្ជាប់នាមភ្ជាប់ phrase ហើយនិងភ្ជាប់ជាមួយនឹង sentence ហើយន័យរបស់វាគឺអាស្រ័យទៅលើការប្រើប្រាស់ f គឺមានន័យថា for becauseA គឺមានន័យថា and in addition ហើយ and មានន័យថា nor មានន័យថា not ហើយចំពោះ B មានន័យថា but ណា however ហើយចំពោះ O មានន័យថា or គឺតទៅជាមួយនឹង either ណាជ្រើសហើយអាស why មានន័យថា yet គឺមានន័យថា but ណានេះរបស់គឺ however ប៉ុន្តែន័យដែរលើសពីបែបដែលយើងអាចមិនគួរជឿហើយចំពោះ as វិញគឺមានន័យថា so ដែលស្មើនឹងពាក្យថា therefore ជាលោកអ្នកនេះគឺជាការបញ្យល់តកតូនជាមួយនឹងការប្រើប្រាស់នៅទម្រង់របស់ fanboy គឺលក្ខណៈគេហៅថា coordinative conjunction ជាលោកអ្នកអាចសាកល្បងនៅក្នុងការប្រើប្រាស់ជាប្រយោគដោយខ្លួនឯងដោយប្រើប្រាស់ជាមួយនឹង coordinative conjunction នោះទៅហើយទៅចាំន័យរបស់វាពេលណាលោកអ្នកចាំន័យរបស់វាបានហើយយើងអាចប្រើប្រាស់បាទត្រឹមត្រូវហើយអញ្ចឹងលោកអ្នកអាចមើលវីដេអូនេះរហូតដល់ចប់ហើយបើសិនជាមានសំណួរឬក៏ចង្អល់លោកអ្នកអាចសួរខ្ញុំបានឬក៏ដើម្បីឲ្យប្រកាសថាលោកអ្នកអាចប្រើប្រាស់ fan voice នេះបានត្រឹមត្រូវលោកអ្នកអាចសរសេរជា comment នៅក្នុងវីដេអូខ្ញុំខាងក្រោមនេះមកដើម្បីខ្ញុំជួយពិនិត្យមើលតើលោកអ្នកសរសេរបានត្រឹមត្រូវដែរឬណាប្រសិនជាមានការកុសឆ្គងខ្ញុំនឹងជួយធ្វើការកែសម្រួលនៅក្នុង comment របស់លោកអ្នកដើម្បីធ្វើឲ្យលោកអ្នកកាន់តែអាចប្រើប្រាស់ fan voice នេះបានយ៉ាងត្រឹមត្រូវអរគុណលោកអ្នកដែលបានទស្សនានៅវីដេអូនេះស្ដីអំពីការប្រើប្រាស់ទម្រង់របស់ fanboy ហើយបើសិនជាលោកអ្នកមានចំណុចវិជ្ជាណាមួយដែលលោកអ្នកមិនទាន់ច្បាស់ហើយចង់ឲ្យខ្ញុំផលិតជាវីដេអូនៅក្នុងការបកស្រាយឆ្លើយតបជាមួយនឹងសំណួររបស់លោកអ្នកលោកអ្នកអាច comment នៅខាងក្រោមដើម្បីខ្ញុំផលិតជាវីដេអូនៅបន្តទៀតតទៅជាមួយទម្រង់វិជ្ជាដែលលោកអ្នកចង់ឲ្យខ្ញុំបញ្ជាក់ជូនឲ្យកាន់តែច្បាស់អរគុណសម្រាប់ការទស្សនាវីដេអូនេះហើយសង្ឃឹមថាលោកអ្នកនឹងអាចប្រើប្រាស់ fanboy បានយ៉ាងទៅជួបគ្នាជាមួយនឹង Mr. Ray នៅវីដេអូខាងក្រោយ Stay tuned. Bye for now.